ជំរាបសួរបងប្អូនអរគ្នាថ្ងៃនេះគឺយើងមកស្លមកជូរកូនកាត់វិញម្ដងធានាថាបងប្អូនឃើញហើយដឹងតែស្រក់ទឹកមាត់តែម្ដងឥឡូវកុំឲ្យខាត់ពេកយើងទៅទស្សនាវីដេអូនេះទាំងអស់គ្នាជាដំបូងដែរឥឡូវនេះគឺថាដើរមករកសក្រីឯងបងប្អូនមករកគ្រឿងផ្សំរបស់យើងចាហើយឃើញមេឃឯងបងប្អូនអរគ្នាគឺស្រឡះល្អខ្លាំងមែនតែម្ដងហើយកូនសក្រីគឺយើងមករកនៅកន្លែងខាងក្រោយផ្ទះចាឃើញថាស្មៅដុះជុកពេញនឹងហ្មងណាដោយសារវាមានភ្លៀងធ្លាក់មកហ្នឹងហើយទាំងស្មៅទាំងសក្រីអីគឺនិយាយវិថាលាស់ល្អមែនតែនបងប្អូនចាហើយនេះដែរគឺយើងមកគាស់ម្ដេងហើយម្ដេងនេះគឺតួប្រុសយើងមកជួយកាប់ចាវាពិបាកគាស់ដែរណាបងប្អូនអរគ្នាវានៅគៀនណោះហើយនេះកូនស្រីបងប្អូនអរគ្នាអើយអត់មានអ្នកលេងជាមួយទេលេងម្នាក់ឯងឥឡូវហ្នឹងគឺខ្ញុំបានយកគ្រឿងយកមកលាងបន្តមកទៀតនេះគឺយើងយកទាយើងក៏មកលាងដែរបងប្អូនអរគ្នាចាថ្ងៃហ្នឹងដែរបានទាកប៉ាមួយប៉ុណ្ណានៃតែម្ដងទាកប៉ានេះដែរគឺខ្ញុំបានមកពីផ្សារទេបងប្អូនអរគ្នាចាឥឡូវហ្នឹងគឺយើងមកសម្អាតចាជើងវាហ្នឹងគឺសំខាន់មែនតើបងប្អូនគឺយើងកេះកម៉វាឲ្យអស់ណាចាមិនថាជើងទាឬក៏ជើងមាន់ទេយើងធ្វើវាឲ្យស្អាតមកបន្ទាប់មកទៀតយើងចាយើងមកហាន់សក្រីរបស់យើងមកហ្នឹងគឺគ្រឿងបុកបងប្អូនហើយថ្ងៃហ្នឹងដែរគឺខ្ញុំមានខ្ទិះដូងមកខ្ចប់ទៀតបងប្អូនអរគ្នាចាយើងស្លមកជូរខ្ទិះដូចមុនអញ្ចឹងណាបន្តែខ្ញុំស្លពីទាវិញម្ដងហើយបងប្អូនចាំមើលថាបងប្អូនខ្ញុំដាក់បន្លែអីខ្លះណាបងប្អូនចាំទស្សនាទាំងអស់គ្នាហើយឥឡូវនេះគឺយើងមកដំគ្រឿងគ្រូចាមានខ្ទឹមសខ្ទឹមក្រហមមានម្ដេងមានអីណាបងប្អូនអរគ្នាហ្នឹងគឺខ្ញុំអត់មានបុកទេចាគឺខ្ញុំកិនយកតែម្ដងចាមានដូចបងប្អូនបានឃើញអញ្ចឹងណាតទៅទាយើងបានស្រស់ទឹកឥឡូវហ្នឹងយើងមកកាប់ទាយើងវិញម្ដងហើយទានេះគឺយើងកាប់វាថាជាងតូចតូចតិចយើងស្លមកជូរខ្ទិះអញ្ចឹងណាបងប្អូនអរគ្នាហើយមកជូរហ្នឹងគឺមកជូរកូនកាត់ចាឥឡូវហ្នឹងគឺយើងមកកាត់វាជាដុំតូចតូចចាហើយគួរសារបស់ខ្ញុំគឺគាត់បានមកជួយកាប់ទាកាប់អីខ្លះអញ្ចឹងណាចាកុំឲ្យថានៅតនេអីចឹងឲ្យគាត់ជួយខ្លះអីទៅឲ្យឆាប់បានហើយខ្ញុំធ្វើអានេះគាត់ធ្វើអានោះចឹងណាបងប្អូនអរគ្នាចាហើយទាមួយនេះដែរគឺយើងស្លទាំងអស់នឹងតែម្ដងហើយឥឡូវនេះក៏យើងមកបង្កាត់ភ្លើងចាភ្លើងនេះគ្រូសាស្ត្រយើងគាត់បង្កាត់ហើយតែអត់ទាន់ឆេះឥឡូវហ្នឹងតើតួស្រីចូលទៀតហ្នឹងហើយបានវាឆេះហ្មងបងប្អូនអរគ្នាហើយនេះដែរគឺយើងបានដាក់ក្នុងខ្ទះទៅហើយទានេះគឺយើងមុននឹងស្លហ្នឹងគឺខ្ញុំបានដាក់លីងវាសិនណាបងប្អូនអរគ្នាលីងវាដើម្បីឲ្យវាងូតទឹកព្រៃរបស់វាសិនបានយកទៅស្លជាមួយនឹងគ្រឿងហើយទានេះដែរវាថាទាកប៉ារៀងធំអញ្ចឹងគឺរៀងស្វិតដែរអញ្ចឹងខ្ញុំដាក់លីងវាឲ្យវាស្ងួតទឹកព្រៃខ្លះអញ្ចឹងណាបងប្អូនហើយបន្ទាប់មកទៀតនេះគឺយើងមកធ្វើសង្ក្រងចាខ្ញុំថ្ងៃហ្នឹងដែរគឺខ្ញុំមានដាក់អង្ក្រងណាបងប្អូនអរគ្នាអញ្ចឹងហើយបានខ្ញុំដាក់ឈ្មោះថាស្លមកជូរកូនកាត់តែម្ដងទៅចាហើយអង្ក្រងរបស់យើងហ្នឹងនិយាយវាថាសិតតែពងតែម្ដងបងប្អូនអរគ្នាចាឃើញសហ្នឹងបងប្អូនហើយឥឡូវនេះគឺខ្ញុំបានចាក់វាលាងរើសចារើសមានខ្មៅមានដូចជាសម្រាមមានដូចស្លឹកឈើស្លឹកអីអញ្ចឹងណាមិនដឹងថាវាទៅតោងអីខ្លះស្អីអញ្ចឹងណាបងប្អូនយើងរើសវាឲ្យស្អាតមកហើយខ្ញុំរើសដៃក៏វាមិនសូវស្អាតឥឡូវយកកត្រងមកជួយរើសមកជួយដាក់ត្រងឲ្យឆាប់ហើយអញ្ចឹងណាហើយឥឡូវនេះគឺខ្ញុំបានមកប្រែជាមួយនឹងទារបស់យើងចាយើងឃើញថាទាយើងវាចេញទឹកព្រៃមកហើយបងប្អូនអរគ្នានេះមិនថាទាកប៉ាឬក៏ទាស្រុកទាអីឯងគឺវាមានទឹកទាំងអស់ឥឡូវហ្នឹងគឺយើងទុកវាមួយឡែកសិនបន្ទាប់មកទៀតហ្នឹងគឺយើងដើរទៅបេះសណ្ដែកចាសណ្ដែកហ្នឹងគឺនៅតាមលបងមុខផ្ទះបងប្អូនអរគ្នាផ្លែច្រើនខ្លាំងមែនតែនហើយឃើញឡើងល្អឡើងវែងតែម្ដងណាចាហើយត្រូវទឹកភ្លៀងសើមទេបងប្អូនអរគ្នាអើយគឺថាឡើងខ្ចីល្អមែនតែនហ្មងមិនថាស្លឹកឬក៏ថាផ្លែទេហើយឥឡូវនេះគឺខ្ញុំបានមកលួចបេះរបស់ឪខ្ញុំក៏ដាំមុខផ្ទះបងប្អូនអរគ្នាហើយឃើញផ្លែល្អខ្លាំងមែនតែនហ្មងហើយសណ្ដែកនេះសណ្ដែកពណ៌ស្វាយទៀតនិយាយថាពណ៌វាឃើញឡើងគួរឲ្យចង់បេះមែនតែនបងប្អូនអើយវាថាវែងឡើងចង់កន្លះម៉ែត្រតែម្ដងបន្ទាប់មកទៀតនេះគឺខ្ញុំបានមកបេះជាមួយនឹងត្រប់ផ្លែវាហ្នឹងគឺពណ៌ស្វាយហើយមិនមែនតែប៉ុណ្្នឹងទេបងប្អូនអរគ្នាគឺធំជាងនឹងទៀតប៉ុន្តែយើងបេះមកល្មមអញ្ចឹងណាយើងទៅធ្វើម្ហូបចាហើយឥឡូវហ្នឹងគឺខ្ញុំបានមកបេះជាមួយនឹងត្រប់ខៀវទៀតហើយត្រប់របស់យើងហ្នឹងគឺមុនខ្ញុំប្រមូលផលមកសាយបងប្អូនអរគ្នាហើយធំក៏អត់ចង់តន់ទេចាឥឡូវហ្នឹងបេះចុះបេះឡើងឃើញថាឡើងបានមកកត្រកទៀតហើយបងប្អូនអរគ្នាមើលគួរឲ្យចង់ហូបមែនតែនតពីបេះត្រប់រួចនេះគឺយើងមកមើលទារបស់យើងឃើញថាវាចេញទឹកព្រៃឡើងច្រើនហើយទារបស់យើងហ្នឹងក៏ចង់ឆ្អិនទៀតបងប្អូនឥឡូវហ្នឹងក៏យើងលើកទុកម្លាយសិនយើងដាក់ឆ្នាំងរបស់យើងដើម្បីនឹងឆាគ្រឿងចាគ្រឿងរបស់ខ្ញុំដែរគឺមានសពគ្រប់ហើយបងប្អូនអរគ្នាគឺខ្ញុំដាក់គ្រឿងនៅក្នុងហ្នឹងតែម្ដងដាក់តែម្ដងគឺហើយហ្មងណាយើងឆាជាមួយគ្នាចាមានគីមានប្រហុកមានអីអញ្ចឹងណាបងប្អូនតែគីហ្នឹងគឺខ្ញុំដាក់តែបន្តិចទេគឺខ្ញុំលួចដាក់តិចឲ្យវាមានក្លិនតិចអញ្ចឹងណាបងប្អូនអរគ្នាអំបិលប៊ីចេងស្ករអីគឺខ្ញុំបានដាក់ជាមួយ
ជាមួយគ្នារួចរាល់ហើយឥឡូវនេះគឺយើងកូរគ្រឿងវាថាឲ្យវារៀងខាប់បន្តិចយើងដាក់ជាមួយនឹងក្រងបន្តិចទៅកូរជាមួយគ្នាដើម្បីឲ្យមានជាតិជូរតិចតិចបងប្អូនចាហើយគឺយើងដាក់តាពាក់កណ្ដាលសិននេះហ្នឹងហើយខ្ញុំកូរគ្រឿងរបស់យើងហ្នឹងដើម្បីឲ្យវារៀងខាប់រៀងគោកវាក្លិនឈ្ងុយអញ្ចឹងណាចាំយើងចាក់ខ្ទិះដូងចូលហើយនេះដែរគឺខ្ទិះដូងដើមបងប្អូនដល់គ្នាគឺយើងចាក់ទាំងអស់ហ្នឹងមកចាហើយយើងកូរជាមួយគ្នាហ្នឹងឃើញថាខាប់តំណងមែនតែនគួរឲ្យចង់ហូបហ្មងបងប្អូនដល់គ្នាគាត់តែឃើញប៉ុណ្្នឹងណាហើយឥឡូវហ្នឹងក៏យើងមកចាក់ទារបស់យើងទាហ្នឹងឃើញថាវារៀងចង់ឆ្អិនហើយតែវាអត់តន់ផុយបងប្អូនដល់គ្នាឥឡូវយើងក៏មកចាក់ជាមួយនឹងគ្រឿងរបស់យើងកូរវាឲ្យសព្វមកបងប្អូនចាំយើងចាក់ខ្ទិះដូងឲ្យចុងហ្នឹងចូលឥឡូវហ្នឹងឃើញថាកូរឲ្យឡើងខាប់ល្អមែនតែនបងប្អូនដល់គ្នាឃើញក៏ប៉ុណ្ណឹងគឺតំណងបាត់ហើយឥឡូវហ្នឹងក៏បានចាក់ជាមួយនឹងខ្ទិះដូងចុងចូលបងប្អូនដើម្បីយើងរងាស់ទារបស់យើងចាហើយបើថាតិចហ្នឹងមើលទៅឃើញតិចយើងចាក់ទឹកថែមបន្តិចអញ្ចឹងណាបងប្អូនអ្នកគ្នាស្រួលយើងងាស់បានយូរបន្តិចឲ្យទារបស់យើងឆាប់ផុយបន្ទាប់ពីយើងទុកទាមួយឡែកសិនយើងមកលាងបន្លែលាងអីរបស់យើងនិយាយពីថាធម្មជាតិពិតហ្មងបងប្អូនអ្នកគ្នាហើយស្ត្រប់ក៏ពណ៌ស្វាយសណ្តែកគួរក៏ពណ៌ស្វាយចាគឺថាស្វាយសឹងទាំងអស់បងប្អូនចាឃើញតំណងទេហ្នឹងហើយហើយឃើញថាត្រប់វែងក៏មានត្រប់ពណ៌ស្វាយក៏មានបើថាបន្លែប្លុកអីហ្នឹងមិនសូវជាបានទិញគេប្រហែលទេបងប្អូនអ្នកគ្នាដោយសារយើងឆ្លៀតដាំនេះដាំនោះអញ្ចឹងណាហើយក៏មានបន្លែសឹងតែគ្រប់មុខតែម្ដងដោយថាយើងចង់ហូបអីបាននឹងហូបអីបាននឹងអញ្ចឹងណាបងប្អូនលើកលែងតែយើងអត់មានបានដាំតាចាហើយឃើញថាឥឡូវហ្នឹងក៏យើងមកចាត់វាជាសវាមវែងដុំអញ្ចឹងណាបងប្អូនអ្នកគ្នាចាត់វាជាពីរអាធំឲ្យចាត់វារៀងតូចអីបន្តិចអញ្ចឹងណាហើយសណ្តែកគួរវិញគឺយើងចាត់មកល្មមចាគឺចង់ចាត់វែងក៏បានចាត់ខ្លីក៏បានស្រេចចំណងចំណូលចិត្តបងប្អូនណាចាហើយឃើញថាវាតំណងមែនតើបងប្អូនអ្នកគ្នាហូបមកលក់ក៏បានដែរគឺដល់ខ្ចីតែម្ដងហើយនេះឃើញទារបស់យើងឃើញថាវាពុះបានយូរដែរហើយចារៀងគោកទឹកបន្តិចអញ្ចឹងណាបងប្អូនឥឡូវហ្នឹងក៏យើងយកបន្លែរបស់យើងយកមកដាក់ជាមួយគ្នាហ្មងដោយសារបន្លែរបស់យើងហ្នឹងក៏រៀងងាស់មកពុះដែរអញ្ចឹងណាចាឥឡូវយើងចាក់ចូលតែហ្មងទៅបងប្អូនអ្នកគ្នាហើយឃើញថាវាតំណងមែនតែនហ្មងឃើញក្រងឃើញអីឡើងខាប់តំណងមែនតែនហ្មងបងប្អូនអ្នកគ្នាហើយបន្ទាប់ពីយើងដាក់បន្លែនេះគឺយើងងាស់វាគឺយើងថែមទឹកបន្តិចណាបងប្អូនដោយសារវារៀងគោកទឹកបន្តិចហើយឥឡូវហ្នឹងឃើញថាតំណងពេកចង់ភ្លក់រសជាតិបន្តិចចឹងបងប្អូនហើយនេះដែរគឺយើងបានថែមក្រងរបស់យើងដែលស្ថាននៅសល់ហ្នឹងយើងចាក់មកអស់មកហើយនេះដែរខ្ញុំបានថែមទឹកបងប្អូនអ្នកគ្នាឃើញវារៀងច្រើនទេចាឥឡូវហ្នឹងគឺថាតំណងខ្លាំងមែនតែនហ្មងបងប្អូនអ្នកគ្នានេះគឺយើងបានឆ្អិនហើយណាចាហើយភ្លក់តាមចំណង់ចំណូលចិត្តឃើញថាវាមានជាតិជូរប្រៃមុតចឹងហើយវាថាឆ្ងាញ់ខ្លាំងមែនតែនបងប្អូនអ្នកគ្នាអើយហើយគាត់តែឃើញនឹងឃ្លានទៀតហើយបងប្អូនអើយចាហើយឡើងហុយក្តៅតែម្ដងណាតើពីឆ្អិនរួចឃើញថាដួសឲ្យជាងមួយចានដួសឲ្យម៉ែមួយចានចឹងឥឡូវឃើញថានៅសល់តែកន្លះឆ្នាំងទេបងប្អូនអរគ្នាចាឥឡូវនេះឃើញថាខាប់តំណងមែនតែនបងប្អូនអរគ្នាចានេះអូយឃើញក្រងហ្នឹងណាឃើញឃ្លានទៀតហើយបងប្អូនអរគ្នាឃើញថាសឡម្ជូរកូនកាត់របស់យើងហ្នឹងគឺតំណងខ្លាំងមែនតែនបងប្អូនអរគ្នាហើយក៏ងាយស្រួលធ្វើដែរចាហើយឥឡូវវីដេអូនេះដែរគឺមានតែប៉ុណ្្នឹងឯងហើយបងប្អូនអរគ្នាបើស្រឡាញ់ចូលចិត្តកុំភ្លេច share វីដេអូនេះម្នាក់មួយផងចាឲ្យបងប្អូនអរគ្នាធ្លាប់ធ្វើមុខម្ហូបនេះថាឈ្មោះអីកុំភ្លេច comment នៅខាងក្រោមវីដេអូនេះម្នាក់មួយផងឥឡូវគឺមានតែប៉ុណ្្នឹងទេអរគុណច្រើនជួបគ្នាក្នុងវីដេអូក្រោយបាយបាយ